ប្រទេសនិកជនជាទីក្រុមអាឡឺម៉ង់កំពុងបញ្ជូនយន្តហោះយោធាសរុបចំនួន13គ្រឿងទៅចូលរួមសងយុទ្ធនៅដំបន់ឥណ្ឌូប៉ាស៊ីហ្វិកជាមួយដៃចិនកំពុងការពងការលាំងអិទ្ធិពលនេះក៏យើងទៅតាមការជិះខ្សែដោយសារព័ត៌មាន DW នៅថ្ងៃអังกฤษទី16ខែសីហាឆ្នាំ2022 អាលម៉ង់កម្ពុងបញ្ជូនយន្តហោះយោធាសរុបចំនួន13គ្រឿងដើម្បីឲ្យទៅចូលរួមសัมមុយុទ្ធដែលប្រារព្ធឡើងនៅក្នុងប្រទេសអូស្ត្រាលីគណៈវាគឺជាការចល័តយន្តហោះច្រើនរបស់របរកងទ័ពអាកាសអាលម៉ង់ក្នុងកំឡុងពេលសន្តិភាពឲ្យបង្ហាញឲ្យឃើញពីការផ្ដោតសំខាន់របស់ទីក្រុងបេឡាំងទៅលើតំបន់អិនដូ-ប៉ាស៊ីហ្វិកជាទីដែលចិនកំពុងកាន់ឡើងអធិពលនេះតាមការចេញផ្សាយដោយសារព័ត៌មាន DW នាថ្ងៃអង្គារទី16ខែសីហាឆ្នាំ ទីប៉ុន22រដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់លោកស្រីគ្រីស្ទីនឡាំបិចបានលើកឡើងថាជាការបัฒនាបច្ចុប្បន្ននេះការផ្ដោតសំខាន់របស់យើងគឺបាញ់ទៅរកភៀកខាងកើតដោយចង់សម្ដៅលើការឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនប៉ុន្តែលោកស្រីបានក៏បញ្ជាក់ថាយើងក៏ត្រូវបង្រួមការយកចិត្តទុកដាក់របស់យើងទៅកាន់ដំបន់ដទៃទៀតផងដែរពាក់ព័ន្ធនឹងការឆ្លាតយន្តហោះយោធាទាំង13គ្រឿងខាងលើវិញគឺយន្តហោះចម្បាំង Eurofighter ចំនួន6គ្រឿងបានចាក់ចេញពីមូលដ្ឋាននៅ រដ្ឋបាវារីកាលពីថ្ងៃច័ន្ទសប្តាហ៍នេះចំណាយយន្តហោះដឹកទំនិញ A330 ចំនួន3គ្រឿងនិងយន្តហោះដឹកជញ្ជូន A400M ចំនួន4គ្រឿងបានហោះចင်းពីមូលដ្ឋាននៅទីក្រុងកូឡូនក្នុងថ្ងៃជាមួយគ្នាក៏បញ្ជាក់ថាក្រមយន្តហោះយោធាអាល្លឺម៉ង់នឹងចូលរួមក្នុងសម្ពាធឈ្មោះថា Black Black ជាមួយกองយន្តហោះយោធាមកពីប្រទេសមួយចំនួនទៀតដូចជាជប៉ុននូវែលសេឡង់និងកូរ៉េខាងត្បូង ບໍລິສັດ Mekongland ບ່ອງປະຈຳខែຈັບປີ400ဒေါ်လာລົງຕើບໍລິສັດ Mekongland ផ្ດໍາຊີວິດລີກລີດໃນຈຸກໃຈនៅទីນີ້